ហេសួស្តីពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំវិលត្រឡប់មកវិញទៀតហើយជាមួយនឹងវីដេអូថ្មីដែលយើងអាចរកលុយចោះឈ្មោះភ្លាមនឹងបានទទួលលុយភ្លាមភ្លាមពីកម្មវិធីនឹងតែម្ដងអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាប្រកាសជាស្ញល់មែនអត់ថាកម្មវិធីអីទៀតហើយអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាកុំអោយរងចាំយូរឥឡូវយើងចូលទៅកាន់ Play Store មកគ្នាហើយចុចទៅកាន់ Play Store អញ្ចឹងឈ្មោះវាមានឈ្មោះថា Smart Shop ហ្នឹងហើយមិនដឹងថាខ្ញុំអានទៅមិនអានទៅតែខ្ញុំសូមចាស់ច្រឡំ Why is Smart Shop Template ប្រហែលប៉ុណ្ណោះនេះខ្ញុំសូមថយក្រោយមើលទៅពុកម៉ែបងអរគុណដែលសារតែយើងខុសចិត្តទេតិចនេះគឺកម្មវិធីហ្នឹងគឺនៅខាងលើនេះអ្នកទាំងអស់គ្នាអញ្ចឹងពុកម៉ែបងប្អូនទាំងអស់គ្នាសូមចុចចូលនៅក្នុងកម្មវិធីហ្នឹងទៅបើបងប្អូនណាគាត់មិនទាន់ download កម្មវិធីហ្នឹងទេសូមចូលទៅ download ទៅដើម្បីចុះឈ្មោះភ្លាមបានទទួល2ឡាភ្លាមពីកម្មវិធីហ្នឹងកម្មវិធីហ្នឹងគ្រាន់តែយើងណែនាំសមាជិកទៅគឺយើងនឹងទទួលបានលុយពីកម្មវិធីហ្នឹងហើយអញ្ចឹងឥឡូវខ្ញុំសូមដោយសារតែខ្ញុំបាន download រួចមកហើយឥឡូវខ្ញុំសូមដំឡើងវាទៅបាទឥឡូវចាំបន្តិចនៅពេលដែលដំឡើងគឺឃើញពាណិជ្ជកម្មអញ្ចឹងនៅពេលឃើញពាណិជ្ជកម្មឥឡូវខ្ញុំឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាពេលដែលយើងចូលដំបូងដោយសារតែនេះខ្ញុំភ្ជាប់អញ្ចឹងចាំបន្តិចទៅខ្ញុំនឹងឲ្យមើលរូបភាពទៅខ្ញុំចូលដំបងឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាបានយល់នេះនៅពេលដែលចូលដំបងយើងចុចបើអង់គ្លេស allow វាទៅបើខ្មែរអនុញ្ញាតចុចកន្លែងខ្ញុំគូសនេះហ្នឹងហើយនៅពេលដែលយើងចុចហើយគឺយើងនេះគឺយើងមិនលោតមកទម្រង់បែបនេះអញ្ចឹងគេដាក់ចុចឈ្មោះឥឡូវនេះនឹងទទួលបានអបអសាទរអ្នកបានទទួលបាន2ដុល្លារនេះហ្នឹងហើយយើងចុចអាឡៃចុះឈ្មោះឥឡូវនេះទៅចុចឡៃហ្នឹងទៅហើយនឹងវាមកតម្រងមួយនេះហើយអញ្ចឹងមកតម្រងមួយនេះពុកម៉ែបងប្អូនទាំងអស់គ្នាសូមបញ្ចូលលេខទូរស័ព្ទដែលពុកម៉ែបងប្អូនទាំងអស់គ្នាដែលប្រើរាល់ថ្ងៃហ្នឹងចូលឡៃហ្នឹងទៅនេះចូលឡៃគេដាក់នេះទៅនេះឡៃលេខទូរស័ព្ទនេះហើយនៅពេលដែលបញ្ចូលហើយពុកម៉ែបងប្អូនទាំងអស់គ្នាសូមចុចកន្លែងស្នើសុំលេខកូដបញ្ជាក់អញ្ចឹងចុចតកន្លែងហ្នឹងទៅខាងក្រុមហ៊ុនគេនឹងឲ្យយើងវាយលេខកូដជាដូចជា4ខ្ទង់ដូចជា4ខ្ទង់ហើយវាបញ្ចូលហើយវាលោតមកតម្រងបែបនេះហើយលោតមកតម្រងបែបនេះគឺយើងនឹងទទួលបានចំនួនទឹកប្រាក់2ដុល្លារនេះចំនួនទឹកប្រាក់2ដុល្លារពីកម្មវិធីហ្នឹងហើយហើយនេះខ្ញុំឥឡូវខ្ញុំទទួលបាន2ដុល្លារអញ្ចឹងខ្ញុំពងតែណែនាំសមាជិកថែមទៀតដើម្បីទទួលបានប្រាក់ពីក្នុងកម្មវិធីហ្នឹងដែលសាក្រាន់តែយើងណែនាំមិត្តភ័ក្តិយើងនឹងទទួលបានលុយពីកម្មវិធីហ្នឹងហើយយើងអាចយកលុយហ្នឹងទៅទិញរបស់របរនៅក្នុងអនឡាញដូចជានៅក្នុងកម្មវិធីហ្នឹងឥឡូវយើងចូលទៅក្នុងកម្មវិធីហ្នឹងតែម្ដងទៅចាំតិចខ្ញុំបើចូលក្នុងកម្មវិធីហ្នឹងហើយ
នេះនៅពេលដែលយើងចូលទៅដល់ក្នុងកម្មវិធីហ្នឹងគឺវាមានទម្រង់បែបនេះអ្នកនរគ្នានៅពេលដែលមានទម្រង់បែបហ្នឹងអ្នកនរគ្នាសូមចុចចូលគណនីរបស់ខ្ញុំនេះហ្នឹងហើយចុចចូលឡើងហ្នឹងទៅគឺអ្នកនរគ្នាលោតដល់ទម្រង់ដែលអ្នកនរគ្នានេះខ្ញុំមិញខ្ញុំណែនាំសមាជិកបានម្នាក់ទៀតគឺខ្ញុំទទួលបាននេះដូចជាមក20អឺ2ដុល្លារចុច22សេនហើយព្រោះដោយសារតែខ្ញុំណែនាំបានម្នាក់តែឥឡូវខ្ញុំពងណែនាំអឺពងម៉ែបងប្អូនទាំងអស់គ្នាដើម្បីឲ្យចុះឈ្មោះក្នុងលីងរបស់ខ្ញុំហ្នឹងទៅនឹងទទួលបាននឹងទទួលបាន2ដុល្លារពីកម្មវិធីហ្នឹងហើយអញ្ចឹងអឺនិយាយទៅគឺកម្មវិធីហ្នឹងគឺវាមានភាពងាយស្រួលអ្នកនរអស់គ្នាគ្រាន់តែចង់ណែនាំមិត្តភ័ក្តិអ្នកនរអស់គ្នាសូមចុចចូលហើយណែនាំមិត្តភ័ក្តិនេះទៅអឺហើយនៅពេលដែលចុចទៅគឺវាមានពាក្យនេះឥឡូវខ្ញុំសូមនេះនេះណែនាំមិត្តភ័ក្តិឡើយនេះអញ្ចឹងអឺបងប្អូនបងប្អូនទាំងអស់គ្នាអាចចុចចូលឡើយនឹងទៅហ្នឹងហើយហើយអាចអឺចុចទៅអឺ share ទៅម្ដងសង្គម Facebook ឬក៏ Messenger ឬក៏អឺ LINE ដែលវាមានតែឡើយខ្ញុំអត់សូមអត់ share ទេដោយសារតែខ្ញុំបាន share វាច្រើនដងហើយអញ្ចឹងអឺបងប្អូនបងប្អូនអ្នកគ្នាបើសិនជាអឺបើចង់នេះបើចង់រលុយមួយវាតើតើបងប្អូនទាំងអស់គ្នាចេះណែនាំសមាជិកឲ្យអឺឲ្យ download នៅក្នុងកម្មវិធីមួយហ្នឹងហើយមួយទៀតខ្ញុំប្រាប់ពីអឺការទិញអីវ៉ាន់នៅក្នុងអឺហ្នឹងនេះគឺមានការបញ្ចុះតម្លៃពីអឺពីកម្មវិធីហ្នឹងជាច្រើននេះដូចជាអឺដូចជា power bank មិនថា power bank មិនឆ្នាំងអគិសនីឬកំពង់ទឹកក្តៅឬក៏ទូរស័ព្ទឬក៏អឺអំពូល LED និយាយទៅសើគេបញ្ចូលតម្លៃនៅក្នុងនឹងទាំងអស់សំខាន់ឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាមានលុយនៅក្នុងអឺ smart shop នឹងចំនួនទឹកលុយរបស់យើងមាននៅក្នុងនឹងយើងអាចទិញបានហើយយើងអាចឲ្យគេដឹកជញ្ជូនមកឲ្យយើងបានហ្នឹងហើយណែសិតលុយអ្នកទាំងអស់គ្នាយើងគ្រាន់ណែនាំសមាជិកសោះយើងអាចបានលុយពីកម្មវិធីហ្នឹងគឺវាពិតជាលុយមែនតែនគ្រាន់តែណែនាំយើងអត់ហត់នឿយចេះអឺយេះមួយចឹងណាអញ្ចឹងគឺយើងគ្រាន់ណែនាំទៅយើងទទួលបានលុយពីកម្មវិធីហ្នឹងហើយសិនមានការចូលម្លាយពីកម្មអឺចូលម្លាយជាមួយនឹងការទិញរបស់របរនៅក្នុងកម្មវិធីនឹងទាំងអស់អ្នកនរគ្នាចឹងកម្មវិធីនឹងវាអត់អនុញ្ញាតឲ្យទេអ្នកនរគ្នាយើងគ្រាន់តែមកមើលតែកន្លែងទឹកលុយរបស់យើងតែអឺយើងនឹងឃើញហើយនេះអានេះទឹកលុយរបស់ខ្ញុំបានណែនាំសមាជិកមិញបានម្នាក់ហ្នឹងខ្ញុំទំណែនាំបានម្នាក់ទេតែចាំមើលតិចទៀតប្រហែលជាមានសមាជិកជាច្រើនបើសិនខ្ញុំបានលុយច្រើនហ្នឹងប្រហែលជាមានសមាជិកច្រើនដែលគេអឺចង់រកលុយជាមួយខ្ញុំដែរហ្នឹងហើយអញ្ចឹងការដកប្រាក់ដកអីនោះតើតែយើងនឹងមានគ្រប់ដូចជា20រៀលបានយើងអាចដកបានតាមគណនីដូចជា PayPal នេះចំនួនទឹកលុយអ្នកនរអស់គ្នានេះចំនួនទឹកលុយរបស់យើងតើយើងបានចំនួនទឹកលុយ20ដុល្លារ
យើងអាចដកបានក៏បានយើងអាចចង់ទិញរបស់របរនៅក្នុងហ្នឹងក៏បានដែរគឺអត់បញ្ហាទេអ្នកទាំងអស់គ្នាបើយើងចង់ទិញរបស់របរនៅក្នុងហ្នឹងលោក្រែងលោវិថោកជាងយ៉ាងណាថោកជាងវិធូថ្លៃមិនមែនថោកទេសុំទោសអឺវិធូថ្លៃអញ្ចឹងយើងអាចទិញរបស់របរទៅនិយាយទៅនឹងខាងក្រុមហ៊ុនគេនឹងដឹកជញ្ជូនមកដល់ទីកន្លែងរបស់យើងសំខាន់លើយើងដាក់ទិញកន្លែងភូមិនៅឲ្យច្បាស់លាស់គឺយើងនឹងទទួលបានរបស់ដែលយើងទិញពី Smart Shop ហ្នឹងហើយអឺអញ្ចឹងបើពុកម៉ែបងប្អូនទាំងអស់គ្នាចង់ download កម្មវិធីហ្នឹងខ្ញុំនឹងដាក់ link នៅក្រោម description របស់ខ្ញុំអញ្ចឹងកុំភ្លេចចូលទៅ download ទាំងអស់គ្នាទៅនឹងទទួលបានម្នាក់$2ដូចខ្ញុំណែនាំដំបូងពីរបៀបចោះឈ្មោះមិញតែអ្នកនរគ្នាធ្វើតាមនឹងទៅនឹងទទួលបាន$2បើអត់យល់ឡើយណាអាច comment នៅខាងក្រោមបានអញ្ចឹងខ្ញុំនឹងព្យាយាមឆ្លើយតបទៅវិញដែលអ្វីដែលអាចទៅរួចហ្នឹងហើយអញ្ចឹងបើអ្នកនរគ្នាមានចងល់មានអីដែលថាអូខ្ញុំអត់យល់ឡើយនេះអត់យល់ឡើយណាមួយអ្នកនរគ្នាអាច comment នៅខាងក្រោមបានអត់អីទេខ្ញុំនឹងជួយបកស្រាយដែលពុកម៉ែបងប្អូនទាំងអស់គ្នាដែលគិតថាអត់យល់ណាហ្នឹងហើយគិតថាអត់យល់ខ្ញុំនឹងជួយពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងកុំភ្លេចចូលទៅដល់នៅក្នុងកម្មវិធីហ្នឹងទៅគឺវាពិតជាងាយស្រួលមែនទែនពុកម៉ែបងប្អូនទាំងអស់គ្នាគឺវាអត់បាក់ទេយើងគ្រាន់តែមើលរបស់របរដែលនៅក្នុងហ្នឹងហើយគាត់ណែនាំសមាជិកសោះយើងអាចបានលុយច្រើនណាអានេះឡើយនេះកោតរបស់យើងឡើយកោតរបស់យើងតែខ្ញុំអត់ទាន់មានកោតនឹងទេតែជាមួយខ្ញុំនឹងចេញវីដេអូក្រោយក្រោយទៀតនៅពេលដែលខ្ញុំណែនាំសមាជិកបានច្រើនជាងនឹងទៀតខ្ញុំនឹងថតវីដេអូបង្ហាញពួកម៉ែបងប្អូនទាំងអស់គ្នាអំពីរបៀបធ្វើម៉េចឲ្យបានលុយកាន់តែច្រើនអញ្ចឹងណាអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងទេសូមអរគុណច្រើនហើយកុំភ្លេចជួយ Subscribe អ្នកមួយដើម្បីទទួលបានវីដេអូថ្មីៗក្រោយៗទៀតសូមអរគុណច្រើន